đây nàoគ្នាសម្រាប់ទៅនេះសុខយ៉ាងណាដែរអ្នកដែល trade មាសអញ្ចឹងដូចអ្នកនរគ្នាបានដឹងអញ្ចឹងកាលពីថ្ងៃច័ន្ទមកដល់ថ្ងៃប្រហ័សនេះឃើញថាវាចុះដល់កហើយអញ្ចឹងមូលហេតុចុះខ្ញុំនឹងប្រាប់នៅក្នុងវីដេអូនេះអញ្ចឹងនេះខ្ញុំ play តិចនៅពេលដែលថ្ងៃច័ន្ទនេះវា open នេះនៅកន្លែងនេះគឺទី1ខ្ញុំឃើញថា liquidity នេះ40 stop នេះវាអត់ទាន់បានមកយកទេវាអត់ទាន់បានមកយកអញ្ចឹងទីផ្សារវាតម្រូវវាត្រូវមកយក liquidity នេះខាងក្រោមហ្នឹងដោយសារ target វានៅកន្លែងហ្នឹងអញ្ចឹងនៅពេលដែលថ្ងៃច័ន្ទវា open មកខ្ញុំមើលឃើញ key វាមានអីគេមាន IVG នេះមួយមាន IVG នឹងមួយហើយបន្ទាប់មកវាបាន sweep ពីវា high all high របស់ថ្ងៃសុក្រអញ្ចឹងខ្ញុំ expect ថាវានឹងចុះនៅពេលដែលម៉ោង9ឥឡូវយើងមើល15នាទីហ្មងទៅនេះដូចម៉ោងអាស៊ីវាចាក់ដល់អញ្ចឹងម៉ោង London ឃើញថាវា consolidate ហើយម៉ោង New York មើលម៉ោង New York open មកហើយជាម៉ោងខ្មែរយើងអញ្ចឹងខ្ញុំមើលឃើញគេទី1វាបាននេះវាយកappreciation ហ្នឹងវាបានយក London High ហើយបន្ទាប់មកឃើញថាវាបានអីគេ change direction នេះពេញសាច់ហ្មង CSD តែបើ CSD យើងចាប់តាំងនៅលើតែយើងចង់បានពេញសាច់ល្អគឺវាបានបិទបកគោយើងពេញសាច់អញ្ចឹងយើងចាប់យកខាងក្រោមហ្នឹងទៅហើយបន្ទាប់មកខ្ញុំចាប់កន្លែងនេះជា order block 15នាទីអញ្ចឹងខ្ញុំដាក់limit ម្ដុំនេះដាក់ limit sell ហ្នឹងហើយបន្ទាប់មក SL ខ្ញុំកន្លែងនេះគឺជា total soup របស់4ម៉ោងឥឡូវយើងបើកមើលមកនេះcandle ម៉ោងនេះហ្នឹងវាបានបិទ sweep បន្ទាប់មកម៉ោងNew York វាបាន drop ចុះមកបន្តទៀតហើយសម្រាប់target គឺខ្ញុំអត់យកដល់ low ក្រុមទេដោយសារខ្ញុំ trade ជា intraday ទេអញ្ចឹងបើសិនជាយើងចង់ trade hold ក៏បានដែរទីផ្សារនេះដោយសារ target របស់យើង liquidity ទីផ្សារវាត្រូវមកយកដល់ក្រុមនេះ stop អញ្ចឹងវាច្រើនលេខដែរអញ្ចឹងខ្ញុំអត់ hold ទេខ្ញុំ trade ជា intraday អញ្ចឹងយើងមើលមកនេះសារវាបាន hit TP ទុំមកបានដូចជា2ម៉ោងជាងហើយកន្លែងចំណុចនេះគឺវាមាន SMT ជាមួយប្រាក់ទៀតចំណុចហ្នឹង SMT ជាមួយប្រាក់អានេះជា total soup មានន័យគឺយើងអាច TP បានអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេយើងជួបគ្នានៅវីដេអូក្រោយទៀត